យប់នេះខ្ញុំនឹងទៅលេងផ្សារទំនើបអ្នកនរគ្នាដោយសារតែបងបងគាត់បបល់ហៅចេញក្រៅអញ្ចឹងដោយសារតែគាត់ត្រូវទៅទិញ skin care អញ្ចឹងអញ្ចឹងទៅក៏គាត់ចង់បបល់មានគ្នាដើរជាមួយអញ្ចឹងអ្នកនរគ្នាហើយមុននឹងយើងទៅគឺយើងដើរទៅរកឡានក្រុងសិនអ្នកនរគ្នាដោយសារតែឡានក្រុងអីគឺនៅចិត្តសាលាខ្ញុំឯអ្នកនរគ្នាអញ្ចឹងទៅភាគច្រើនគឺពួកខ្ញុំជិះឡានក្រុងដោយសារតែឡានក្រុងគឺមានតម្លៃធូរថ្លៃអញ្ចឹងអ្នកនរគ្នាណាមួយយើងមានពេលវេលាច្រើនអញ្ចឹងទៅជិះអាហ្នឹងទៅវាចំណេញលុយចឹងអ្នកនរគ្នាហើយជិះឡានក្រុងនេះគឺយើងចំណាយពេលយូរប៉ុន្តែយើងចំណាយលុយតិចចឹងអ្នកនរគ្នាដោយសារតែវាមានចំណតច្រើនចឹងទៅត្រូវឈប់ច្រើនចំណតត្រូវបាត់បែនច្រើនកន្លែងចឹងហើយបានធ្វើឲ្យវាយូរចឹងអ្នកនរគ្នាណាមួយយើងជិះលើផ្លូវចឹងគឺមានឡានផ្សេងផ្សេងទៅវាស្ទះវាអីតាមនឹងទៅដែលធ្វើឲ្យវាយូរជាងមធ្យោបាយផ្សេងផ្សេងដូចជារថភ្លើងដូចអីចឹងអ្នកនរគ្នាហើយមុនយើងទៅគឺយើងចាំមួយសន្ទុះបានយើងឡើងឡានក្រុងចឹងអ្នកនរគ្នាហើយថ្ងៃនេះនិយាយទៅគឺស្ទះរៀងស្ទះផ្លូវដែរអញ្ចឹងអ្នកនរគ្នាដោយសារតាភាគច្រើនគឺខែ2នេះខែចូលឆ្នាំចិនអញ្ចឹងទៅភាគច្រើនគឺពួកគាត់ត្រឡប់ទៅស្រុកកំណើតវិញអញ្ចឹងអ្នកនរគ្នាដែលធ្វើឲ្យផ្លូវថ្ងៃនេះគឺរៀងស្ទះតិចអញ្ចឹងប៉ុន្តែនិយាយទៅអត់អីវាស្ទះតែស្ទះតែតិចតិចអីវាតាមតំបន់តាមអីចឹងអ្នកនរគ្នាហើយណាមួយខ្ញុំនៅនេះគឺនៅរៀងទីក្រុងដែរក៏វាស្ទះតិចតួចដែរប៉ុន្តែអត់អីទេហើយនេះគឺនិយាយទៅគឺឡានច្រើនខ្លាំងមែនតែនហើយនិយាយមុននឹងយើងទៅដល់ផ្សារហ្នឹងគឺយើងត្រូវចុះចំណតឡានហើយបានយើងត្រូវដើរទៅកាន់ផ្សារហ្នឹងអញ្ចឹងអ្នកនរគ្នាដោយសារតែចំណតឡានគឺនៅផ្នែកម្ខាងទៀតនៃផ្សារហ្នឹងអញ្ចឹងទៅគឺយើងត្រូវដើរឆ្លងកាត់ស្ពានឆ្លងកាត់អីទៅបានដល់ផ្សារទំនើបហ្នឹងអញ្ចឹងអ្នកនរគ្នាហើយផ្សារដែលខ្ញុំទៅនេះគឺវាមាន4ផ្សារទំនើបជាប់គ្នាហ្មងអញ្ចឹងទៅគឺធំខ្លាំងមែនតើហើយផ្សារដែលខ្ញុំទៅនេះគឺផ្សារទៅតែបើកថ្មីអញ្ចឹងអ្នកនរគ្នាហើយនៅពេលដែលយើងចូលទៅនិយាយទៅគឺនៅនេះគឺស្អាតខ្លាំងមែនតើដោយសារតែគេរៀបចំឡើងគឺ design មកគឺមាន space សម្រាប់ថតរូបច្រើនណាមួយដោយសារតែផ្សារនេះទំបកើតអញ្ចឹងទៅគឺគេធ្វើអីដែលតាក់ទាញសម្រាប់អតិថិជនអញ្ចឹងអ្នកនរគ្នាហើយដោយសារតែពួកខ្ញុំមកនេះគឺគោលដៅគឺចូលទៅទិញ skin care អញ្ចឹងអ្នកនរគ្នាអញ្ចឹងទៅគឺពួកខ្ញុំចូលកន្លែងនេះគឺហាងទំបើកថ្មីដែលឈ្មោះថា Hame ហើយផ្សារនេះគឺលក់តែផលិតផល brand brand បពីបរទេសអញ្ចឹងអ្នកនរគ្នាដូច Gucci ដូច Chanel ដូចអីចឹងគឺភាគច្រើនគឺមកពីខាងអឺរ៉ុបខាងជប៉ុនខាងកូរ៉េអញ្ចឹងនិយាយទៅភាគច្រើនគឺនៅនេះគឺ skin care អីគឺមានគ្រប់ផលិតផលទាំងអស់គឺសិតតែជាផលិតផល brand brand អញ្ចឹងអ្នកនរគ្នាហើយវាមានទាំងសម្រាប់បុរសទាំងសម្រាប់ស្ត្រីទៀតហើយទីតាំងនៅនេះវិញគឺគេ design មកបែប space ជាលំហអញ្ចឹងអញ្ចឹងទៅគឺមាន កន្លែងបត់បែនច្រើនអ្នកនរគ្នាហើយកន្លែងនេះគឺ showroom គេដែលគេតាំងផលិតផលគឺមានច្រើនខ្លាំងមែនតើហើយនេះដូចដែលអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺផលិតផលគេគឺតាំងបង្ហាញមកគឺមានច្រើនហ្មងអ្នកទាំងអស់គ្នាហើយនិយាយទៅគឺមានទាំងថ្នាំដុសធ្មេញមានទាំង skin care លើមុខអីនិយាយទៅគឺមានមកចប់ហ្មងហើយ space ដែលគេ design មកនេះគឺនិយាយទៅគឺតាក់ទាញហ្មងលក្ខណៈថាបែប space ហើយមានកង្ហាវើមានអីនិយាយទៅគឺលយខ្លាំងមែនតើអ្នកនរគ្នាហើយនិយាយទៅគឺយើងចូលនេះគឺយើងបត់បែនច្រើនកន្លែងខ្លាំងមែនតើដោយសារតែគេមាន zone សម្រាប់ផ្ទុកផលិតផលទៅតាមប្រភេទផលិតផលដូចជាផលិតផលមុខផលិតផលទៅលើខ្លួនឬក៏ថ្នាំដុសធ្មេញឬក៏អីចឹងអ្នកនរគ្នានិយាយទៅគឺច្រើនខ្លាំងមែនតើហើយបើនិយាយពីទឹកអប់វិញគឺមានម៉ាកគ្រប់ម៉ាកទាំងអស់អ្នកនរគ្នាហើយនេះផលិតផលដែលគេតាំងគឺមានច្រើនមានទាំងម៉ាស់មានទាំងអីទាំងអស់ហើយខ្ញុំចូលមកនេះគឺឃើញហើយគឺនិយាយទៅគឺស្រឡាញ់ហ្មងតើតើមួយផលិតផលដូចទឹកអប់ដូចអីហ្នឹងគឺនិយាយទៅគឺមានច្រើន brand ខ្លាំងមែនតើដែលយើងចូលមកមើលនេះចឹងណាអ្នកនរគ្នាហើយនិយាយទៅ zone គេនេះគឺស្អាតខ្លាំងហ្មងគឺមានបែប vibe បែបរៀងលក្ខណៈថា space បន្តិចហើយមានលក្ខណៈជាបែប showroom ដែលគេតាំងមកគឺលក្ខណៈថា clean មែនតើផលិតផលដែលគេរៀបចំឡើងគឺនិយាយទៅគឺ standard ហ្មងអ្នកនរគ្នាគេរៀបចំមកគឺលយខ្លាំងមែនតើ។